ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកបានបាក់ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដែលរឹតមូនីកាហាមលោកដូនិងពិសាគ្រឿងស្រវឹងនៅក្នុងថ្ងៃសនិងថ្ងៃបោះឆ្នោតឃុំសង្កាត់ក៏ជបអំពីវនីយមិនអោយបកនយោបាយជេគ្នាក្នុងពេលឃោសនាបោះឆ្នោតក៏ដូចយ៉ាងត្បូងចាក់បោះដៃទៅរកគរិកញ្ជឿង តើម៉ាស៊ីនរបស់ក្រុមហ៊ុន Apple ជាដើមចំនៃការផ្ទុះឆាយយន្តហោះ មួយសប្តាហ៍មុនការបោះឆ្នោតឃុំសង្កាត់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវដល់ប្រជាប្រដ្ឋខ្មែរនិងជនបរទេសដែលរស់នៅកម្ពុជាមិនឲ្យពិសាគ្រឿងស្រវឹងនៅថ្ងៃសនិងថ្ងៃបោះឆ្នោតពោលគឺថ្ងៃទី3ដល់ថ្ងៃទី4ខែមិថុនាព្រមពេលជាមួយគ្នាប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានអំពាវនាវនៅក្នុងសេចក្តីណែនាំរបស់ខ្លួនសំណូមពរឲ្យអ្នកលក់ដូរគ្រឿងស្រវឹងទាំងឡាយត្រូវផ្អាកសកម្មភាពលក់ដ
ដែលត្រូវបានអនុវត្តទូទៅនៅលើពិភពលោកបើតាមលោកសំគុណធីមីក៏ការនេះធ្វើឡើងដើម្បីកាត់បន្ថយអំពើហិង្សានៅក្នុងអំឡុងពេលបោះឆ្នោតសូមបញ្ជាក់ថានៅថ្ងៃទី4ខែមិថុនាខាងមុខនេះប្រជាប្រដ្ឋខ្មែរជាង7លាន8សែននាក់នឹងត្រូវទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ការបោះឆ្នោតនេះមានគណៈបកចំនួន12ជួនប្រតិបត្តិអង្គការនៃហ្វិចដែលធ្វើការលើបញ្ហាបោះឆ្នោតបានគូបញ្ជាក់ប្រាប់វិទ្យុបរិញ្ញអន្
ียง 150,000 เนี่ยเตรียมโจรวมขบวนดังแฮตรงตรีทมในไงตี 2 ขายมิถุนาคมคือจิกบุญโฆษณาได้ดักนอมดายฮโลคนแสนประธานคณะปะประชาชนกัมพูชีในขนมไทยจงกร้อยในยุทธนาการโฆษณาบัญชีนักกรมประชาคมสังกัดอำนาจติ 4 ลงปาสุจิตวงอภิบาลกรมพนมเปญบันทลายปรับสาปวดเดมีในขนมสรกในไงดีทา เนี่ยดาสรลังความตรอกขณะปะปล่อยชีวิตจนกัมพูชีระหดดาเตอร์ดับประเมินเนี่ยมกปีพุ่มหนึ่งสังกัดเนียนนี้ในขนมริจินีขนมเป็นหนึ่งโจรวมออบอสาเตอร์หายขบวนในไทยตีปีขายมิถุนาจงไกรหนุขบวนดังฮาระบกขณะปะการอำนาจหนึ่งจูบจุมขณีในตามพลังหกสมัยในขนมคันเมียนเจย์หายดังฮาตามดาวิไทยเนียนนี้ในขนมริจินีขนมเป็น จำนายคณะปะสังกูจีดกาปิไทยตีมาไพ่ประมวยอุตสาหพิมพ์มาสันมันจันสกัดในทลายกาเหมือนตัวตัวคอเตอร์จำพวกกาสับสายทาเมียนกาดอหรือบรรจบมันเตจิกากองกำลังประดับอาวุธในเปิดได้คณะปะสังกูจีดชนะชนะเติร์ดนอมรัฐบาลสกัดในทลายการนี้บรรจัดตุกทากาสับสายปอนเดเมียนนู้ชีเรื่องมันปัดดาวเมียนกากัตตอสำเร็จระบาดหนักดักน้อมให้บานบรรจัดจิตไม่ทาคณะปะสังกูจีดเมียนโกลิโอใบแบบหนุ่มลอย ได้ไล่อาญาโทษคันโดนเป็นเนื้อประทายสายนี่บานเจ้าเตอร์กัดหนึ่งดอกสละระบอบคณะปาสังกูจิตและสละแตงนี้คณะปาสังกูจิตยกเตอร์บัตรเนื้อเลือดดำเชิญนึงบังโคลเพลิงอาญาโทษท่ากัดบัตรนี้คือบานบังเปลี่ยนเบ้าระบอบโกจบบ่ห้ามมันเอาคณะปาเหนียวบ่ายกสละเตอร์บัตรเนื้อเลือดดำเชิญหรือก่อบังโคลเพลิงจุดดักขาดลูกเสรีมูสะโคได้ชี้อนุประธานคณะปาสังกูจิตบานปฏิกรรมยางโดยชนะท่า ลูกแม่คิดว่าเปลี่ยนทำไมจะน้อยคืออ๋อเปลี่ยนเนี่ยทนน่ะมาอาจมาให้โดยเหมือนบ้านยกมาจิตเจคริสันหรือมดกับตะกั่งแล้วก็แม่พระสุภุจิตเตอร์
ចាំបងខ្ញុំគណៈបសុខភាពទីចោះសោះស្ដាយទៅអានេះមានទីទីបន្តែថាអញ្ញាធិបតីបានបញ្ជាក់ថាក៏បានជំនុំនឹងទៅខាងកោចបរួចហើយលោកជំទាវចំពោះបញ្ហានេះចាចឹងស្អល់កោចបរហើយគណៈបសុខភាពមកជជែកគ្នាអត់មានសន្និសីទណាអញ្ញាធិបតីណានិយាយសឹកទីមកឲ្យរបៀបនេះទេទឹកដឹកឲ្យសង្គមជាតិដោះស្រាយសិនចាពីបំភ្លឺសិនបើសិនជាយើងចាក់ខុស គណៈកម្មាធិការជាតិរៀបចំការវ៉ាឆ្នាំថាកថាកោជបនៅមិនសមនិបានចេញសេចក្តីអំពាវនាវទៅឲ្យគ្រប់គណៈបញ្ញោបាយបេក្ខជនឬក៏តំណាងទាំងអស់មិនឲ្យនិយាយដែលផ្ទាល់ឬដែលប្រយោលឬសរសេរជាលាយលក្ខណ៍អក្សរនៅក្នុងនៃអសិលធម៌ប្រមាថមាក់ងាយទៅលើបេក្ខជនអ្នកគ្រប់គ្រងឬលើបុគ្គលណាមួយឡើយគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានសាទរចំពោះសេចក្តីអំពាវនាវរបស់កោជបសបិស័យរីកា នៅក្នុងសេចក្តីអំពាវនាវចុះថ្ងៃទី20/6ឧសភាកោជបបានស្នើគណៈបកនយោបាយនិងបេក្ខជនទាំងអស់ត្រូវជៀសវាងប្រព្រឹត្តអំពើគំរាមកំហែងឬបំផិតបំភ័យការប្រព្រឹត្តអំពើហិង្សាទៅលើប្រជាពលរដ្ឋគណៈបកនយោបាយឬបេក្ខជនដទៃទៀតបន្ថែមលើនេះការញុះញង់អ្នកគាំទ្រឬអ្នកបោះឆ្នោតឲ្យប្រព្រឹត្តអំពើរំលោភទៅលើបុគ្គលឬគណៈបកនយោបាយឬបេក្ខជនដទៃទៀតក៏ត្រូវបានកោជបហាមឃាត់ជាដាច់ខាតលោកហងប្រធានអនុពាក្យកោជបសង្កត
ក្នុងករណីដែលគណៈបកដែលមានចំនួននឹងគ្នាប៉ណ្ដឹងផ្ដាល់មកគូជបតែប៉ុណ្ណោះគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានសារតចំពោះសេចក្តីអំពាវនាវនេះនឹងចាត់ទុកថាជាការល្អដើម្បីធានាថាយុទ្ធនាការឃោសនាបោះឆ្នោតធ្វើឡើងប្រកបដោយក្រមសីលធម៌លោកសុកអេសាន ចំណែកឯលោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិក៏បានលើកឡើងដែរថាលោកមិនចង់ឃើញការវាប្រហារគ្នាដោយប្រើពាក្យសម្ដីអសុរោះរវាងអ្នកគ្រប់គ្រងគណៈបកនិមួយៗនោះទេហើយលោកថាយុទ្ធនាការឃោសនាបោះឆ្នោតគួរតែលើកឡើងតែអំពីគោលនយោបាយរបស់បកទៅម្ចាស់ឆ្នោតតែប៉ុណ្ណោះអ្នកនាំពាក្យគណៈបកប្រឆាំងដដែលបានលើកឡើងថាលោកមិនគ្រប់គ្រងរាល់សកម្មភាពជាប្រមាថដែលធ្វើឡើងដោយសកម្មជនរបស់ខ្លួននោះទេលោកបន្ថ
ការឃោសនាបោះឆ្នោតនេះ សូមជម្រាបជូនថាដំណើរការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាត់ចាប់តាំងពីថ្ងៃទី20ឧសភាមកគោចុបបានទទួលបណ្ដឹងត្រឹមតែ30 ប៉ុណ្ណោះដោយរួមបញ្ចូលទាំងពាក្យបណ្ដឹងនៃការជាប្រមាថផងបើតាមអ្នកនាំពាក្យគោចុបបណ្ដឹងភាគច្រើនគឺគណៈបកប្រជាជនកម្ពុជាប្តឹងទៅគណៈបកសង្គ្រោះជាតិប៉ុន្តែកន្លងមកបានសម្រាប់សម្រួលគ្នានៅថ្នាក់ឃុំសង្កាត់រួចរាល់ហើយ អង្គការអន្តរជាតិនិងស្ថានទូតចំនួន12បានដាក់អ្នកសង្កេតការចំនួន96នាក់បើតាមសេចក្តីប្រកាសព័ត៌មានរបស់កោជបបានគូបញ្ជាក់ថាអ្នកក្នុងនោះគណៈបកនយោបាយទាំង12ដែលចូលរួមនៅក្នុងការបោះឆ្នោតក៏បានដាក់អ្នកសង្កេតការរបស់ខ្លួនផងដែរនៅក្នុងនោះគណៈបកប្រជាជនកម្ពុជាមានអ្នកសង្កេតការចំនួន4ម៉ឺននាក់ខណៈដែលគណៈបកសង្គ្រោះជាតិក៏ដាក់អ្នកសង្កេតការនៅក្នុងចំនួនដូចគ្នានេះដែរសូមបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសក្រុមប្រ
ដែលធ្វើសកម្មភាពផ្សព្វផ្សាយព័ត៌មានសង្គមដែលប្រើប្រាស់ Facebook ជាមធ្យោបាយចែកផ្សាយនៅថ្ងៃទី 26 ខែឧសភាបានចោទប្រកាន់ស្នងការរងខេត្តដល់មានជ័យថាគំរាមកំហែងនិងរំលោភសិទ្ធិសេរីភាពព្រះសង្ឃព្រះសង្ឃការពារសមនុស្សរូបនេះបានប្រើ Facebook សារអំពាវនាវឲ្យពលរដ្ឋផ្ដល់យុត្តិធម៌ជូនដល់ព្រះអង្គចំពោះទង្វើដែលអាជ្ញាធរបានដកហូតបណ្ដោះអាសន្ននៅទូរស័ព្ទផ្ទាល់ខ្លួនរបស់ព្រះសង្ឃ 4 គ្រឿងខុ
ព្រះអង្គលួនសវ័តបានបន្ថែមថាមុនពេលប្រកួតសម្ភារៈដកហូតជូនព្រះសង្ឃបួនអង្គវិញអាញាធរបានខកដំណើរព្រះសង្ឃជិតបួនម៉ោងបង្ខំឲ្យព្រះសង្ឃដោះលេខកូដទូរស័ព្ទដើម្បីអាញាធរអាចលុបចោលវីដេអូទាំងអស់ទាំងក្នុងទូរស័ព្ទនិងវីដេអូដែលបានផ្សាយរួចលើ Facebook អ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សអាត់ហុកខេត្តឧត្តរមានជ័យលោកស្រីណារ៉េតបានថ្លែងថាការដកហូតទូរស័ព្ទពីព្រះសង្ឃក៏ព្រោះអាញាធរមានលេសថាក្រុមព្រះសង្ឃបានធបផ្សាយវីដេអូមួយបង្កាច់ថាសមត្ថកិច្ចបានវាយធ្វើបាបសកម្មជនគណៈបកសង្គ្រោះជាតិយ៉ាងណាក៏ដោយមន្ត្រីអាត់ហុករូបនេះយល់ថាការប្រើអំពើហិង្សារបស់សមត្ថកិច្ចចាប់កាច់ដៃព្រះសង្ឃដើម្បីដណ្ដើមទូរស័ព្ទទំនើបជាប្រមាថព្រះសង្ឃគឺជាទង្
ទេនៅថ្ងៃសុកនេះតែលោកហងពុធានាក់នាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះជបបានដាក់មន្ទិលថាការប្រជុំមុខគ្នានៅខេត្តឧត្តរមានជ័យអាចជាបញ្ហារវាងអាជ្ញាធរនិងប្រសងឬក៏អាចជាចំណែកមួយតាក់ទងនឹងការបោះឆ្នោតដែលជាទូនាទីរបស់កោះជបក៏ប៉ុន្តែកោះជបនឹងធ្វើការដោះស្រាយលើបញ្ហានេះដរាបណាមានពាក្យបណ្ដឹងជាលិខិតអសរពីភាគីពាក់ព័ន្ធតែប៉ុណ្ណោះ អ្នកទោសចំនួន4រូបបានលួចរត់ចេញពីពន្ធនាគារនៅក្នុងខេត្តរតនគិរីដោយជោគជ័យខណៈដែលម្នាក់ទៀតត្រូវបានសមត្ថកិច្ចចាប់ខ្លួនបានមកវិញបន្ទាប់ពីរបួសបាក់ជើងពេលដែលលោតចុះពីរបងពន្ធនាគារហេតុការណ៍នេះបានកើតមានឡើងកាលពីអាទិត្យថ្ងៃទី23ឆ្នាំចូលថ្ងៃទី26ខែឧសភាដោយអ្នកទោសទាំងនោះបានរួមគ្នាធ្វើសកម្មភាពហែកគុកដោយកាត់របងលួចរួចលូនចេញតាមលូបង្ហូរទឹកមុននឹងលោតចេញទៅក្រៅពន្ធនាគារ បាទតាមសេចក្តីរាយការណ៍អ្នកទោសទាំង4នាក់នេះគឺជាប់ពន្ធនាគារដោយសារតែប្រព្រឹត្តបទល្មើសពាក់ព័ន្ធនឹងគ្រឿងញៀននិងជួញដូរអនុផលព្រៃនិងអនុផលព្រៃឈើនៅពេលនេះកម្លាំងសមត្ថកិច្ចពាក់ព័ន្ធនៅក្នុងខេត្តរតនគិរីគឺកំពុងតែស្វែងរកចាប់ខ្លួនពួកគេមកដាក់ពន្ធនាគារវិញ ជាបរាមព័ត៌មានអន្តរជាតិនិយាយអំពីរដ្ឋាភិបាលសេរីរបស់លោកប្រធានាធិបតីកូរ៉េខាងត្បូងមុនជាអ៊ីនហើយដែលនៅថ្ងៃសុំសម្មិនគឺបានបើកភ្លើងខៀវអនុញ្ញាតឲ្យអង្គការមនុស្សធម៌កូរ៉េខាងត្បូងធ្វើការតាក់ទងជាមួយនឹងកូរ៉េខាងជើងនេះគឺជាលើកទី1ចាប់តាំងពីឆ្នាំ2016ដែលកូរ៉េខាងជើងបានបាញ់សាឡបងគ្រាប់បែកនុយក្លេអ៊ែរនោះដែលរដ្ឋាភិបាលកូរ៉េខាងត្បូងយល់ព្រមឲ្យមានការដោះដូរស៊ីវិលនៅតាមព្រំដែន
ប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេនបានបង្ហាញពីឆន្ទៈចង់ចរចាសន្តិភាពឡើងវិញជាមួយនឹងកូរ៉េខាងជើងនៅថ្ងៃសុខមសិលមិញក្រសួងបង្រួបបង្រួមកូរ៉េទាំងពីររបស់រដ្ឋាភិបាលលោកមុនជេនបានយល់ព្រមអនុញ្ញាតឲ្យអង្គការមនុស្សធម៌កូរ៉េខាងត្បូងមួយធ្វើការជាមួយនឹងកូរ៉េខាងជើង ជាមួយនឹងភ្លើងខៀវរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងចលនាចែកចាយកូរ៉េដែលជាឈ្មោះរបស់អង្គការមនុស្សធម៌កូរ៉េខាងត្បូងនិងនាំយកថ្នាំសម្រាប់សត្វស្អិតហើយនឹងមុងទៅចែកចាយដល់ប្រជាជនកូរ៉េខាងជើងដែលរស់នៅជាប់ព្រំដែនជាមួយនឹងកូរ៉េខាងត្បូងតាមចលនាចែកចាយកូរ៉េករណីជំងឺគ្រុនចាញ់បានកើនឡើងខ្លាំងនៅប្រមាណឆ្នាំនេះនៅតាមព្រំដែនកូរ៉េខាងជើងប្រជាជនកូរ៉េខាងជើងរស់នៅក្នុងជីវភាពក្រីក្រនោះគ្ម
ប្រទេសបងប្អូនកូរ៉េទាំងពីរនៅតែមិនទាន់មានកិច្ចព្រមព្រៀងសន្តិភាពជាមួយគ្នានៅកូរ៉េខាងត្បូងការលួចធ្វើការឬក៏ឆ្លងចូលទៅទឹកដីកូរ៉េខាងជើងដែលគ្មានការអនុញ្ញាតពីរដ្ឋាភិបាលនឹងធ្វើឲ្យគេប្រឈមទៅនឹងទោសជាប់ពន្ធនាគារ រដ្ឋាភិបាលនឹងបាត់បង់បន្ទន់ជំហរនយោបាយទៅលើរាល់ការដោះដូរស៊ីវិលដូចជាការផ្ដល់ជំនួយមនុស្សធម៌ជាដើម
ពលគឺដរាបណាវានឹងមិនប៉ះពាល់ដល់កម្មវត្ថុដាក់ទណ្ឌកម្មរបស់សហគមន៍អន្តរជាតិទៅលើកូរ៉េខាងជើងនេះបើតាមអ្នកនាំពាក្យរបស់ក្រសួងបង្រួបបង្រួមកូរ៉េខាងត្បូងដែលបញ្ជាក់បន្ថែមថាកូរ៉េខាងត្បូងគឺនៅតែប្រកាន់ជំហរដាច់ណាត់ជានិច្ចពីរឿងមហិច្ឆតាយុទ្ធារបស់កូរ៉េខាងជើង ចាប់តាំងពីឆ្នាំឆ្នោតចូលកាន់តំណែងជាប្រធាននៃរដ្ឋាភិបាលកូរ៉េខាងត្បូងលោកមុនចៃអ៊ីនបានសន្យាបង្កើនទំនាក់ទំនងស៊ីវិលជាមួយនឹងកូរ៉េខាងជើងក៏ប៉ុន្តែអ្នកវិភាគមួយចំនួនវាតម្លៃថាទាំងណាក៏ដោយលោកមុនចៃអ៊ីននិងគ្មានគម្រោងខិតទៅជិតស្និទ្ធជាមួយនឹងកូរ៉េខាងជើងដូចមុនទៀតទេដោយសារតែកូរ៉េខាងជើងរបស់លោកគុំចុងអ៊ុនបានធ្វើជ្រុលហ៊ូហាត់នៅក្នុងកម្មវិធីនៅកូរ៉េខាងត្បូង ជាស្ដែងចាប់តាំងពីលោកមុនចៃអ៊ីនចូលកាន់តំណែងជាប្រធាននៃរដ្ឋាភិបាលកូរ៉េខាងត្បូងកូរ៉េខាងជើងបានបាញ់សារបងមីស៊ីលពីលើកដើម្បីសម្ញែងដាក់កូរ៉េខាងត្បូងហើយនិងសហរដ្ឋអាមេរិក ក្រុមប្រទេសមហាអំណាចឧស្សាហកម្មទាំង7នៅក្នុងលោកដែលហៅកាត់ថា G7 នៅថ្ងៃសុក្រទី21ខែឧសភាបានផ្ដើមជំនួបកម្ពុជារយៈពេល2ថ្ងៃនៅក្នុងប្រទេសអ៊ីតាលីប្រទេសមហាអំណាចឧស្សាហកម្មទាំង7រួមមានជប៉ុនអាមេរិកកាំងបារាំងអាល្លឺម៉ង់អង់គ្លេសអ៊ីតាលីនិងប្រទេសកាណាដាគួររំលឹកជូនថាតាមធម្មតាមានប្រទេសរុស្ស៊ីមួយទៀតក៏ប៉ុន្តែរុស្ស៊ីត្រូវគេព្យួរជើងកាលពីឆ្នាំ2014នៃសារតារុស្ស៊ីបានក្រសោ
ដែលបានចូលរួមក្នុងការប្រជុំជាលើកទី1របស់លោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងសមាភិកអាមេរិកលោកដូណាល់ត្រាំនិងលោកស្រីនាយរដ្ឋមន្ត្រីអង់គ្លេសធេរីសាមី កាលពីជាមួយឆ្នាំមុនយន្តហោះដឹកអ្នកដំណើររបស់ក្រុមហ៊ុនអាកាសចរអេស៊ីបអែរជើងហោះហើរលេខ MS 904ដែលធ្វើដំណើរពីទីក្រុងប៉ារីប្រទេសបារាំងទៅទីក្រុងគៀវប្រទេសអេស៊ីបបានផ្ទុះឆេះធ្លាក់ទៅក្នុងសមុទ្របណ្ដាលឲ្យស្លាប់មនុស្ស62នាក់រហូតមកទល់នឹងពេលនេះគេនៅមិនទាន់ដឹងពីមូលហេតុនៃគ្រោះថ្នាក់នេះនៅឡើយទេ តែឥឡូវក្រុមចៅក្រុមស៊ើបអង្កេតដែលទទួលបន្ទុកការស៊ើបអង្កេតកំពុងតែផ្ដោតការយកចិត្តទុកដាក់ទៅលើការចេះនេះនៅក្នុងបន្ទប់អ្នកបើកបរហើយដើមចំនៃភ្លើងឆាបឆេះនេះគឺអាចបង្កចេញពីផលិតផលរបស់ក្រុមហ៊ុន Apple យើងស្ដាប់គួយគុនធីរាផលិតផលរបស់ក្រុមហ៊ុន Apple ដែលក្រុមចៅក្រុមស៊ើបអង្កេតចង់និយាយគឺ iPhone និង iPad ការហ៊ានអះអាងយ៉ាងដូចនេះមកពីក្រុមចៅក្រុមស៊ើបអង្កេតបានធ្វើការពិនិត្យរូបភាពថតដោយកាមេរ៉ាសវត្ថិភាពនៅកាស៊ីណូ Tan អ្នកជំនាញចំនួន3រូបគឺអ្នកស្រាវជ្រាវម្នាក់គ្រូរូបវិទ្យាម្នាក់និងអ្នកឯកទេសខាងថ្មពលម្នាក់ត្រូវបានតែងតាំងឡើងតួនាទីរបស់អ្នកជំនាញទាំង3នាក់គឺដើម្បីធ្វើតេស្តតាមគ្រប់រូបភាពលើផលិតផលស្រដៀងគ្នានេះរបស់ក្រុមហ៊ុន Apple ឧទាហរណ៍ជាក់ស្ដែងបំផ្ទុះថ្មរបស់ផលិតផលទាំងនោះដើម្បីចង់ដឹងពីឥទ្ធិពលកម្ដៅនិងទំហំនៃការឆាបឆេះរបស់វាតាមរយៈលទ្ធផលនេះ ក្រុមអ្នកជំនាញអាចនឹងសន្និដ្ឋានបានថាតើផលិតផលទាំងនេះឬដែលជាដើមចមនៃការផ្ទុះឆេះនៅក្នុងបន្ទប់អ្នកបើកបរហូតដល់ធ្វើឲ្យអ្នកបើកបរថប់ដង្ហើមស្លាប់និងឈានដល់ការផ្ទុះយន្តហោះនោះយ៉ាងណាក៏ដោយក្រុមហ៊ុន Apple បានរំលឹកជាថ្មីថាផលិតផលរបស់ខ្លួនបានធ្វើតេស្តគ្រប់យ៉ាងទាំងអស់មុននឹងចេញលក់លើទីផ្សារអន្តរជាតិយាមចាប់ព័ត៌មានអន្តរជាតិនៅប្រទេសអូស្ត្រាលីនាថ្ងៃសៅរ៍នេះបន្ទាប់ពីជាប់គុកអស់ 9 ឆ្នាំនៅក្នុងពន្ធនាគារកោដាលីប្រទេសឥណ្ឌូនេស៊ីពីបទរត់ពន្ធគ្រឿងញៀនសូមបញ្ជាក់ថានាងខបប៊ីបានជាប់ចោទពីបទរត់ពន្ធកញ្ឆាជាង4គីឡូក្រាមចូលទឹកដីឥណ្ឌូនេស៊ីកាលពីឆ្នាំ2005ហើយត្រូ
วิชูบารัง RFI พนมปิง92เมกะเฮิรตซ์ซีมเรียบ92เมกะเฮิรตซ์บัดดำบองกรุงพระเศียรนุนังกำปงจาม94.5เมกะเฮิรตซ์ជ
ជាបន្តទៅទៀតនេះលោកអ្នកបានស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពកម្ពុជានៅក្នុងសប្ដាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍កម្ពុជាសំខាន់ៗរៀបចំជូនឡើងដោយស្រីសុភ័ក្រតែមកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃញឹមសុផលសំលឹកឡើងអំពីក៏ជបនឹងអ្នកពពាន់វាតម្លៃខុសគ្នាជំនវិញយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់ហើយចុងក្រោយយើងនឹងបានស្ដាប់នីតិរៀនភាសាបារាំងដែលរៀបចំឡើងដោយគុជគុណធីរ
ប្រជាបានភាពកម្ពុជាក្នុងសប្តាហ៍នេះ ដោយមានការចូលរួមជួយឧបត្ថម្ភផ្នែកថវិកាដើម្បីរៀបចំពិធីបុណ្យសពស្ទើរតែទាំងស្រុងពីអាជ្ញាធរដែនដីនិងរាជរដ្ឋាភិបាលកម្ពុជាផងដែរ
លោកនាយកកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ RFI RFI រដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអាលបានអះអាងកាលពីថ្ងៃច័ន្ទទី 22 ឧសភាថាកម្ពុជាទទួលបានជោគជ័យលើកិច្ចការពារនិងអភិរក្សជីវៈចម្រុះនោះមកផ្អែកលើការពង្រីកលើផ្ទៃដីតំបន់ការពារធម្មជាតិដែលបានកើនឡើងរហូត 7.5 សែនហិកតា ឬ ស្មើនឹង 41% នៃផ្ទៃប្រទេសការថ្លែងរបស់លោករដ្ឋមន្ត្រីបានធ្វើឡើងក្នុងពេលដែលកម្ពុជាកំពុងប្រារព្ធទិវាជីវៈចម្រុះអន្តរជាតិក្រោមប្រធានបទជីវៈចម្រុះនិងទេសចរប្រកបដោយ នៅថ្ងៃបញ្ចប់យុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់ថ្ងៃទី2ខែមិថុនាខាងមុខបើគ្មានអ្វីប្រែប្រួលនោះទេនេះគឺជាលើកទី1ហើយដែលលោកនាយករដ្ឋមន្ត្រីបានចេញមុខឃោសនាដោយផ្ទាល់តាំងពីលោកបានក្លាយជាប្រធានគណៈបកកណ្ដាលអំណាចមកវ៉ាសំណប់លំអិតជូនព័ត៌មាននេះដែលបញ្ជាក់យើងបានចាក់ផ្សាយការពីថ្ងៃអង្គារគឺនៅក្នុងគោលដៅដើម្បីគ្រប់គ្រងដល់បេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនប្រមុខប
ក្នុងក្បួនឃោសនាបោះឆ្នោតក៏ដើម្បីបង្ហាញពីសាមគ្គីភាពនិងដើម្បីលើកទឹកចិត្តដល់សមាជិកសមាជិកាក្រុមប្រឹក្សាឃុំសង្កាត់របស់លោកផងដែរនេះបើតាមការបញ្ជាក់បន្ថែមពីលោកសុកអេសាននាយកនាំពាក្យគណៈបកប្រជាជនកម្ពុជា ប៉ុន្តែអ្វីជាការកត់សម្គាល់ប្រសិនបើលោករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញមុខជាសាធារណៈនៅក្នុងក្បួនឃោសនាបោះឆ្នោតនៅថ្ងៃចុងក្រោយនេះមែននោះអាចទុកថាគឺជាលើកទី1ហើយត្បិតនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតនេះប៉ុន្មានអាណត្តិមកនេះលោករដ្ឋមន្ត្រីមិនដែលមានវត្តមាននៅក្នុងក្បួនឃោសនាបោះឆ្នោតនោះទេ ហើយនេះក៏អាចជាការបង្ហាញវត្តមានជាសាធារណៈរបស់លោកនៅក្នុងក្បួនឃោសនាបោះឆ្នោតរបស់គណៈបកកណ្ដាលអំណាចជាលើកដំបូងដែរបន្ទាប់ពីលោកបានក្លាយជាប្រធានគណៈបកប្រជាជនកម្ពុជាកាលពីខែមិថុនាឆ្នាំ2015មក លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់នៅក្នុងកិច្ចនៃ Facebook របស់លោកថាវត្តមានរបស់លោកនៅក្នុងក្បួនឃោសនាបោះឆ្នោតរបស់គណៈបកកាន់អំណាចនាថ្ងៃចុងក្រោយនេះក៏ជាការឆ្លើយតបទៅនឹងសំណួររបស់អ្នកគាំទ្រមួយចំនួនរបស់លោកដែលបានចូលមកខមមិនតាមរយៈទំព័រ គូជំនួយជនថាកិច្ចប្រឹងប្រែងទី21ឧសភានេះគឺជាថ្ងៃទី4ហើយនៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់រយៈពេល15ថ្ងៃដែលបានចាប់ផ្ដើមតាំងពីថ្ងៃទី21ឧសភាដល់ថ្ងៃទី2ខែមិថុនាហើយការបោះឆ្នោតនិងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាខាងមុខដោយមានគណៈបញ្ញយោបាយចំនួន12ជួររួមលោកនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានសម្រេចដកស្ពតឃោសនារបស់គណៈបកសង្គ្រោះជាតិមួយក្នុងចំណោម3ចេញពីកម្មវិធីសមត្ថៈដែលត្រូវចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាស្ថាប័នដែលជាក្បាលម៉ាស៊ីនរៀបចំការបោះឆ្នោតនៅកម្ពុជាបានលើកឡើងពីមូលហេតុនៃការសម្រេចចិត្តនេះថាគឺដោយសារតែលោកសំរងស៊ីជាទណ្ឌិតដែលអាញាធរកំពុងតែស្វែងរកការចាប់ខ្លួន ជុំវិញរឿងបោះឆ្នោតដដែលក៏ជបក៏បានសម្រេចលុបឈ្មោះបេក្ខជនចំនួន88រូបចេញពីបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅឆ្នាំ2017ការលុបឈ្មោះនេះគឺដោយសារតែបេក្ខជនទាំងនោះអ្នកខ្លះមិនទាន់គ្រប់អាយុឈរឈ្មោះខ្លះមានឈ្មោះស្ទួននៅក្នុងគណៈបកនយោបាយចំនួន2ឯខ្លះទៀតបានលាឈប់និងខ្លះទៀតទទួលមរណភាពទៅហើយបើតាមលោកហងពុធាអ្នកនាំពាក្យកោជបការលាឈប់នេះនឹងមិនប៉ះពាល់
មន្ត្រីរដ្ឋបាលព្រៃឈើខេត្តកំពង់ឆ្នាំងម្នាក់បានស្លាប់ខណៈមនុស្សបីនាក់ផ្សេងទៀតរងរបួសនៅក្នុងហេតុការណ៍បាញ់រះការពីយប់ថ្ងៃទី21ឧសភាមនុស្សបីនាក់ដែលរងរបួសពីរនាក់គឺជានគរបាលនិងម្នាក់ទៀតជាពលរដ្ឋសាមញ្ញបើតាមសមត្ថកិច្ចខ្មាន់កំភ្លើងសៀកពាក់ឯកសណ្ឋានប៉ារ៉ាប៉ុន្តែយ៉ាងណាមិញសម្រាប់លោកឡៅរ៉េស្មីអ្នកនាំពាក្យក្រសួងកសិកម្មបានសន្និដ្ឋានប្រាប់វិទ្យុបារាំងថាករណ
កត់ត្រឹមរយៈពេល5ខែដើមឆ្នាំ2017បាតុភូខ្យល់កន្ត្រាក់និងរដូវបាញ់បានឆក់យកជីវិតពលរដ្ឋកម្ពុជាសរុប41នាក់និងរបួសប្រាំបួននាក់នេះបើតាមរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបាតុភូខ្យល់រន្ទះនេះបានកើតដំណើរគ្នានឹងបាតុភូភ្លៀងកក់ខែហើយនឹងបន្តរហូតដល់ផុតរដូវវស្សានៅកម្ពុជាដោយឡែកសាលាអូតូនៅថ្ងៃពុធទី26ឧសភាបានសម្រេចឃុំខ្លួនបន្តមន្ត្រីអាតហុកទាំង4និងមន្ត្រី គោចបោគឺលោកនីចរិយារយៈពេល6ខែបន្ថែមទៀតតាមអំណាចសាក្រមសាលាដំបងដដែលការសម្រេចឃុំខ្លួនបន្តនេះត្រូវបានចៅក្រមគូបញ្ជាក់ថាដោយសារតែសាកសីមួយចំនួនមិនបានចូលបំភ្លឺតាមការកោះហៅនិងមួយចំនួនទៀតរត់គេចខ្លួនគូជំរាបថារហូតមកទល់នឹងពេលនេះមន្ត្រីសមាគមអាតហុកទាំង4រូបនិងលោកនីចរិយាអគ្គលេខាធិការរងគោចបោត្រូវបានឃុំខ្លួនអស់រយៈពេលជាង1ឆ្នាំមកហើយនៅក្នុងសំណុំរឿងនាងខំចន្ទរាទីហៅស្រីមុំ ជាមួយនឹងលោកកឹមសុខាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោចបោបានប្រមានចាត់វិធានការតាមផ្លូវច្បាប់ដល់បណ្ដាម្ចាស់ Facebook ទាំងឡាយដែលធ្វើការស្ទង់មតិលើគណៈបកនយោបាយមួយចំនួនដែលខុសនឹងច្បាប់បោះឆ្នោតបើតាមគោចបោការស្ទង់មតិបែបនេះអាចឲ្យសាធារណជនមានការយល់ច្រឡំជាមួយគ្នានេះដែរគោចបោក៏បានអំពាវនាវទៅធនាគារនិងប្រតិបត្តិកអន្តទានទាំងអស់នៅកម្ពុជាត្រូវប្រគល់អត្តសញ្ញាណប័ណ្ណជូនពលរដ្ឋកម្ពុជាវិញឲ្យទាន់មុនថ្ងៃបោះឆ្នោត ដែលនៅម្ដងនៅថ្ងៃទី4ខែមិថុនាឆ្នាំមកហើយធនាគារជាតិក៏បានប្រមាណដកហូតអាជ្ញាប័ណ្ណឬបញ្ឈប់សកម្មភាពអាជីវកម្មស្ថាប័នឯកជនទាំងនោះប្រសិនបើមិនព្រមបញ្ឈប់ទទួលយកអត្តសញ្ញាណប័ណ្ណដែលជាឯកសារមួយសម្រាប់ការធានាលើប្រតិបត្តិការផ្ដល់អន្តរជាតិនោះទេលោកនាយកកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ នៅថ្ងៃប្រហស្ទី23ខែឧសភាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវាយប្រហារអត់សនចៃមាត់ទៅលើគណៈបក្សប្រជាជាតិដោយបានផ្ដាំទៅគណៈបក្សប្រជាជាតិឲ្យទទួលយកលទ្ធផលបោះឆ្នោតនាពេលខាងមុខនិងកុំធ្វើដោយអាណត្តិមុនទៀតប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីនៅពេលនេះគឺធ្វើឡើងនៅក្នុងជំនួបសម្ដែងសម្ណាជាមួយនឹងគ្រឹះបរិស័ទនៅកម្ពុជាជាង4000នាក់នៅមជ្ឈមណ្ឌលកំសាន្តកោះពេជ្រ នៅថ្ងៃប្រហ័នដីដែរស្ពានជោអណ្ដែតទឹកត្រូវបានប្រកាសឲ្យប្រើប្រាស់ជាផ្លូវការហើយដើម្បីជំនួសស្ពានហាលដែលសង់ពីថ្មបាយក្រៀមសម្រាប់ឆ្លងកសិណទឹកនៅមុខអង្គរវត្តបើតាមអាជ្ញាធរជាតិអប្សរាស្ពានជោអណ្ដែតទឹកនេះនឹងត្រូវប្រើប្រាស់ជាច្រកចូលប្រាសាទអង្គរវត្តពីទិសខាងលិចរហូតដល់ឆ្នាំ2020ឬរហូតតទៅតែស្ពានហាលបញ្ចប់ការជួសជុល ដោយឡែកក្រសួងការពារជាតិតាមរយៈអ្នកនាំពាក្យការពីថ្ងៃទី23ឧសភាបានប្រកាសច្រានចោលនឹងថ្កោលទោសទៅលើសេចក្តីថ្លែងការណ៍របស់ក្រុមអង្គការសង្គមស៊ីវិលនៅកម្ពុជានៃបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតថាមានចេតនាញុយញងនិងលៀបពណ៌មកលើកងទ័ពដែលជាការប្រមាថមាក់ងាយដល់កិត្តិយសតួនាទីនិងភារកិច្ចរបស់កងទ័ពព្រឹត្តិការណ៍នេះធ្វើឡើងបន្ទាប់ពីក្រុមអង្គការសង្គមស៊ីវិលទាំងនោះបានចេញសេចក្តីថ្លែងការណ៍មួយដោយស្នើឲ
ហើយក៏ឆ្លប់បានតាការសង្ស័យដែលតាមនៅប្រទេសគេមួយចំនួនទីមានហើយអញ្ចឹងនៅប្រទេសយើងក៏ត្រូវតែមានការប្រុងប្រយ័ត្នដែរហើយយើងបានធ្វើការផ្សព្វផ្សាយទៅគ្រប់ខេត្តទៅតាមរយៈក្រុមការងារលេខាធិការខាងនៃគណៈកម្មការ
ទៀតគណៈកម្មាធិការខេត្តតាមឃុំសង្កាត់តាមទីកន្លែងដែលយើងចុះទៅហ្នឹងប៉ុន្តែនៅតែមានអ្នកដែលចាញ់បោកដោយសារយើងដឹងហើយថាធម្មតាជនល្មើសគឺមានវិធីសាស្ត្រគេមានវិធីសាស្ត្រគេហើយគេពិសេសគឺការទាក់ទាញដោយផលប្រយោជន៍ហ្នឹងឯងដែលធ្វើឲ្យប្រជាជនយើងខ្លះគាត់នៅតែមិនទាន់យល់និងមានការប្រុងប្រយ័ត្នខ្ពស់ចាលោកជំទាវដល់ឡៃជំពោះការអូសទាញឬមួយក៏បោកប្រាស់ប្រជាប្រដ្ឋឲ្យធ្វើការលក់សេរីនេះធ្វើឡើងក
ก็ถ้าเวอัปปัญหาบ่ซั่นสิโยไอ้กะเลียนมาจังเพียงไอ้จังซั่นคืออดมีปัญหาไอ้เด้ให้มีเป้คลาสเด้มันบ้านปรับทานนึงตึเวกัดกะเลียนไอ้เด้ปន្តែเกณฑ์นิยายสิสิทานนําទៅធ្វើដំណើរកំចាន់ឬមួយក៏ស្អីទៅវិញប៉ុន្តែមានពេលខ្លះវាអត់មានជាមនុស្សដែលស្គាល់ពីច្បាស់ឬមួយក៏ឡប់មានការសង្ស័យរួចហើយអញ្ចឹងយើងក៏គួរតែមិនគួរជឿគេពេកណាចា៎ចឹងបានដល់ថ្ងៃនេះវាមានរឿងច្រើនណាស់ដែលប្រជាពលរដ្ឋយើងគាត់គិតអ
ក៏ទទួលបានការជួយដូរក្នុងការជួយដូរត្រីរៀងផង មន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានថ្លែងនៅក្នុងសន្និសីទកាសែតមួយនៅព្រឹកថ្ងៃទី 20/6 ឧសភាថាដំណើរការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គិតចាប់ពីថ្ងៃទី 20ខែឧសភាមកកោជបបទទួលបានបណ្ដឹងត្រឹមតែ 39 ប៉ុណ្ណោះមន្ត្រីដដែលបានបញ្ជាក់ថាមិនមានបណ្ដឹងធំដុំគឺដោយសារតែច្បាប់តឹងរឹងជាមុននិងភាពចាស់ទុំរបស់គណៈបកនយោបាយដែលចូលរួមប្រគួតប្រជែងការវិធីនេះសហការឧបត
ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់កេមប្រូប៊ីយោទិកជាផលិតផលពេពេអឹមនិងខនហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន ថាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិនជូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហករណ៍សេរីរៀងខ្មែរលក់បន្លែសេរីរៀងផ្លែឈើស្រស់ស្រស
គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតថាកថាគោចបបានរៀបតម្លៃកាលពីថ្ងៃសុក្រម្សិលមិញថាដំណើរការកោសនាបោះឆ្នោតជ្រើសរើសគណៈប្រឹក្សាគុំសង្កាត់អាណត្តិ៤នេះដែលបានប្រព្រឹត្តទៅអរិយពេល១សប្តាហ៍មកហើយនោះមានស្ថានភាពល្អប្រសើរដែលលែកអ្នកសង្កេតការណ៍មកពីអង្គការសង្គមស៊ីវិលនិងមន្ត្រីគណៈបកនយោបាយមួយចំនួនមានការយល់ឃើញស្របនឹងការអះអាងរបស់គោចបហើយខ្លះទៀតបានបដិសេធនឹងការលើកឡើងនេះយើងស្ដាប់ញឹមសុផល ខណៈដែលការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ទើបតែបានចេញដំណើរដល់ពាក់កណ្ដាលទីនៅឡើយការវាតម្លៃពីស្ថានភាពទូទៅត្រូវបានគេមើលឃើញខុសគ្នាផងនិងដូចគ្នាផងពីភាពវិជ្ជមាននៃព្រឹត្តិការណ៍នេះនៅឯទីស្នាក់ការកោជបពីម្សិលមិញលោកហ៊ីងធីរិតសមាជិកមួយរូបរបស់កោជបបញ្ជាក់ក្នុងរយៈពេល៣ថ្ងៃការឃោសនាប្រមាណថ្ងៃនេះយើងបានដំណើរការដោយរលូន ผมเรียนปัญหาไว้ผมบอกแต่หมอหมอเมียนกาอาคารเราตำนาการนานเตียงวยชีพีเมียนดังเป็นตุ้ยกราบโครงการหนึ่งโครงการจำนวนตามสมบูรณ์หมอดอหนักแท้ให้นาฬิกามันดังแต่ลูกผมตุ้งแต่เราบานต่อปลายในหนักแท้ในสิ่งคำทางชูเกตีจะออกเกตีจะฟอนออกแต่เมียนจะฟอนนำนำดังนุษย์ทางหนึ่งสมบูรณ์ที่จะ มันเป็นดอกไฟทางมุ้งนี่ไอ้เนี่ยนักเรียนปัตตาไฮปีคือตุลาการาจอมาไทยโปรตุเกสมุ้ยมาไทยบัตรบอมมุ้ยเป็นการอ่อนนุ่งก่อนยาโทมีสมรรถกิจกระทรวงบัตรได้ลบล็อตเท็ดรามาเนี่ยสังเกตการณ์หมอปีองค์การสมาคมอภิวัตชีตบรรโตดอลการเลือกล้างระบบสมาชิกโกโจบอ
ការឃោសនាផ្សព្វផ្សាយនៃគណៈបកនយោបាយទាំងអស់ទូទាំងប្រទេសដែលយើងដល់9ខាត់ក្នុងនយោបាយរបស់ដល់10ខាត់ក្រុមហើយចាប់ពីមិនខែគឺថាល្អជាងអាណត្តិណាទាំងអស់ដូចនេះខ្ញុំបាទជំនាញអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិសូមកោតសរសើរគណៈកម្មការរៀបចំការបោះឆ្នោតជាតិនិងសូមកោតសរសើរចំពោះគណៈបកនយោបាយទាំងអស់ ដែលប្រកាន់ភ្ជាប់នឹងក្រមសីលធម៌ដូច្នេះសូមឲ្យគណៈបកតំណាងគណៈបកនយោបាយទាំងអស់ធ្វើយ៉ាងណាគោរពគណៈកម្មការទីចំការបោះឆ្នោតខេត្តក្រុងនិងអញ្ញាធិការតំណាងគ្រប់លំដាប់ថ្នាក់ទាំងអស់ដើម្បីបញ្ជានិងអំពើហិង្សាណាមួយកើតឡើងយ៉ាងថាហេតុផ្ទុយទៅវិញលោកផនចន្ទាអគ្គលេខាធិការរងគណៈបកហ៊ុនស៊ិនប៉ិចសម្ដែងនឹងការមិនយល់ស្របតាមការលើកឡើងដែលថាការឃោសនាមួយរយៈមុននេះមានលក្ខណៈល្អតាមទំនិញរបស់ខ្ញុំ
ក្រុមសារៈប្រដាប់នោះដល់មូលថ្ងៃក្នុងមកណាប៉ាអាចបានហើយមូលយុទ្ធនាការបានបីដងដែរដល់កណាប៉ាខ្លះទៅតូចដូចជាក្រាប់ខ្ញុំមិនតូចទេក៏តើវាមានរកទឹកដែរវាពិបាករត់ថ្ងៃសំណាក់ភូមិខ្ញុំទៅដឹកនាំវិញភូមិហ្នឹងណាភូមិហ្នឹងខ្ញុំមិនខ្ញុំហ្នឹងប៉ះយើងនឹងប្រមទួយសំណាក់អត់ស្គាល់ច្បាស់ទេអត់វាណាស្គាល់តែប្រមទួយថាសំណាក់ភូមិហ្នឹងខ្ញុំហ្នឹងអត់ដឹងបានទេហើយតើបិចតើតើសាច់លោកបានចែកធ
នៅទីទៅពីរបស់គាត់របស់អាណត្តិនេះបាទសូមជម្រាបមិនសប្បាយចិត្តទេកោះពីការគាត់សង្កល់របស់លោកផនចន្ទាលោកសោធីរាអ្នកសង្កេតការណ៍របស់អង្គការខុនហ្វ្រែលដែលជាអង្គការឃ្លាំមើលដំណើរការបោះឆ្នោតបានថ្លែងនៅចំពោះមុខមន្ត្រីកោជមោដោយទទួលស្គាល់ពីភាពស្ងប់ស្ងាត់នៃការឃោសនាតែមានការរិះគន់ពីការផ្ដល់ឯកសារបញ្ជាក់អត្តសញ្ញាណបំរើឲ្យការបោះឆ្នោតដែលនៅតិចតួចនៅឡើយ យើងមានការសម្ដែងចិត្តច្រើនហើយសូមទទួលទានយងច្រើនជាមួយនឹងយុត្រាការនៃការឃោសនាបោះឆ្នោតយើងសង្កេតឃើញថាប្រព្រឹត្តទៅបានរលូនឧស្សាហ៍មែនទែនជាឆ្នាំណាស់ណានាទាំងអស់ហើយទោះបីជាមានរឿងតិចតួចប៉ុន្តែរឿងនេះយើងគិតថាអាចដោះស្រាយបាននៅខាងក្រោយទៀតបាទហើយយើងក៏ឧស្សាហ៍មែនទែនសម្រាប់ការងាររបស់ឃោសនាបោះហើយសំណួរពាក់ព័ន្ធជាមួយនឹង ការចេញឯកសារបញ្ជាក់អត្តសញ្ញាណបម្រើការបោះឆ្នោតICE តាមរិទ្ធផតពីលេខាបោះខុនហ្វ្រែលហើយស្គីតការមកគឺថាចំនួននៃការចេញICE ឯកសារបញ្ជាក់អត្តសញ្ញាណនេះគឺថាតិចមែនទែនយើងឃើញអត្រាជាពលរដ្ឋដែលទទួលបានICE នេះគឺថាអត្រាតិចមែនទែនបញ្ហាឯកសារបញ្ជាក់អត្តសញ្ញាណត្រូវបានច្រានចោលដោយមន្ត្រីកោជបោ ទោះយ៉ាងណាលោកហងពុធាអ្នកនាំពាក្យកោជបោយល់ថាការបោះឆ្នោតលើកនេះល្អជាងការឃោសនាបោះឆ្នោតមុនដោយកត្តាមួយចំនួន បើប្រៀបធៀបទៅការឃោសនាបោះឆ្នោតនៅក្នុងមួយរយៈកាលនេះមានភាពល្អប្រសើរជាងការបោះឆ្នោតលើកមុនបើសិនជាយើងធ្វើការប្រៀបធៀបទៅណាហើយវាអាចមកពីកត្តាច្រើនណាកត្តាភាពចាស់ទុំខាងនយោបាយរបស់គណៈបកណាកត្តាច្បាប់ដែលរៀបចំឲ្យអ្នកធ្វើសកម្មភាពទាំងឡាយ កត់អាចថាបណ្ដាលមកពីប្រជាពលរដ្ឋខ្លះយល់ថាប្រជាពលរដ្ឋលោកបានសម្រេចចិត្តរួចហើយចំបីហែមិនហែក៏ប្រជាពលរដ្ឋលោកសម្រេចចិត្តរួចហើយបាទអញ្ចឹងនេះអាចមានមូលហេតុផ្សេងៗណាជាមួយគ្នានេះលោកមឿនដុល្លារនាយកមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ក៏ទទួលស្គាល់ដែរថាមានបញ្ហាតិចតួចពីការចាប់ផ្ដើមតែហាក់ដូចជាមានការប្រែប្រួលស្ថានភាពកាលពីម្សិលមិញជុំវិញហេតុការណ៍នៅ
ការដល់រលឹមមិនសូវជានមានបញ្ហាអីទេព្រោះតែមានបញ្ហាអីទាំងនោះមានបញ្ហាទីទួចដូចជាការហើយក្បួនទៅជួបគ្នាធ្វើឲ្យប៉ះនៃគ្នាអីចឹងនៅខែតកែវចឹងណាហើយឈានរហូតដល់ការប៉ឹងប្រដៅទៅគាត់គណៈកម្មការជាប្រចាំក៏បោះឆ្នោតអីចឹងប៉ុន្តែនៅថ្ងៃនេះគឺជាចំណុចមួយដែលយើងគួរបារម្ភដែរ ដែលសាមញ្ញការរំខានទៅដល់ក្បួនខុសណារបស់គណៈបសុជាតិទីទីនៅខេត្តបដនជ័យនេះមានការចាប់ប្រសងដែលធានផលិតយករូបភាពរហូតដល់មួយទៅទៅក៏បានលែងមកវិញណាតែយ៉ាងណាក៏ដោយស្ថានភាពតែនេះខ្ញុំ
ลูกฮองปุถีเนี่ยนอมเปียโกจูบอเลิกล้างมันต่อถ้าปัญหาเตอร์บานดอกสายบานจรานแต่ลูกเนื้อแต่สนาเอาเมียนกายกโยลคเนี้ยจีกาประสา จุดสามสัปดาห์คือบานบอสไลน์ให้สถานการณ์คือมีเพียบรอบประสาทนะก็จะบอกมีการกอบสมควรท่าเคยช่วยกันมาเพียบเลิกกันออกคณีบ่าเลิกปนเลิกติดเลิกช้างไปตามที่อะไรอย่างเช่นไอ้การเลิกในห้อยได้ก็จะบอกสมรัยท่าบอสันเชียสโลสโลนี้บ้านสโลสโลนี้นะซาเชียนี้บอสันเชียมันซาเชียเต้คืออาจประดังตามอะไรรัชนาสมควรการเงินบอกก็จะบอกบ่า ហើយនិយាយដោយពិតទៅកំឡុងពេលនេះជាការឃោសនាបោះឆ្នោតហើយនឹងជិតដល់ថ្ងៃបោះឆ្នោតប៉ះសិនបើក៏ជបអោកកសោបស្អីក៏ប្រដឹងស្អីក៏ដោះស្រាយទាំងអស់ណាបាទន័យថាដោយសំណួរលោកខាងដើមសួរថាតើក៏ជបរៀបចំបានបោះឆ្នោតបានអត់បើដោតបណ្ដឹងយកទាំងអស់យកមកដោះស្រាយយកមកដាក់ខ្លួនបានអញ្ចឹងសូមឲ្យយកយល់បញ្ហានេះបាទលោកមឿនតុលា វាហាក់ដូចជាធ្វើឲ្យស្ថានភាពដែលវាប្រសើរប្រមាណយ៉ាងមកហ្នឹងទៅជារូបភាពដែលឈានទៅដល់គួរឲ្យព្រួយបារម្ភពោះជាពិសេសគឺមានការរំខានពីសំណាក់អាជ្ញាធរទៀតអញ្ចឹងគឺជារឿងមួយដែលផ្ទុយទៅនឹងអ្វីដែលគណៈកម្មការជាតិចាំកបាសត់លោកបានណែនាំសម្រាប់ខ្ញុំខ្ញុំគិតថា ทางที่แบบนั้นหรือก็ตุ้งตัวแบบนั้นกูตายมันชอบหรือว่ากูตายเป็นทอยเดิมดับเบิลเอาการโฆษณาบอชนาทก็เปิดเผยโดยลู่หลังวินแก่ตัวอะไรนี้อะไรอย่างเป็นการโฆษณานั้นก็มีการกระตุ้นทอยจานแต่ที่สัปดาห์เด็กกับลูกมันเดือนตลอดสั้นสักไงจังนะจีการเลือกหลังลูกพรจันทะสมดาวตือการกำรัด ปีฉบับตุ่มล้อระบบกโจวได้ทั้งเอาคณะปะโลกมีการลงบ่าชีพิเศษการกำหนดกรรมวิธีหนึ่งในโฆษณาระบบคณะปะนิมวยในมวยแต่เวียดปีกันนักกรรมการเชื่อจำกัดบอลจอดนั้นเด็กบอลถึงเชื่อในนอนตะปิดตะเซ็งตั้งแต่ใบใจกรรมวิธียุทธนาการตัวสามบอลจอดโดยเวียดที่บุญนอนจะได้ดูมวยอย่างไรสำหรับขยงขยงโดยเชื่อมันเป็นจุดเด็กไอ้บรรยากาศตัวสามบอลจอดหาโดยขาโดยจิตออกภาษาเชื่อหนักมันไม่ได้ใส่จริงจับตุ่มโยบายมันแม่นเลย ปีเมื่อไฟบักเป็นในฐานวิชาญปีโดยเฉพาะปีจังได้สอบจัดการในเงียบที่พี่ยืนเป็นการหลงบ้านนะแต่ละปักย้อมเจอหนักปักแต่ดักจำนวนคมสกัดบานต่อแปะดาฟ้องโดยเฉพาะกลุ่มนักนะมันเอาขนมเป็นมันหมักไทยปีเลยมันหมักไทยปีสกัดรอต่อเพลิดเพลินจะโฆษณาจะสกัดได้ยินเมื่อกี้ไปที่มารอส่งบรรดาต้องกลุ่มไรเขาชอบจังเต้สมนุสวนหลังพิธาเวียดที่มุ่งจับไปจากเจ็ดปีเนี่ยตายยังมีโปรแกรมใจโฆษณากับวิธีน้องหลอดได้ที่มือก็ ก็มีการปรับดูลูกเทพนิธาอาเกลิคันติกาโกโจบอชลอยตอบตัวหนึ่งการเลือกรางปีพรมประตูโฆษณาได้จีการริคนดาวมันตรีฟอนสินไปไอ้เรื่องที่นู้นกับน้ำกาคุ้มกับเรียบจองกาบอชนอกนั่งกรมสาคุ้มกับนั่งก่อสาการในช่วงนั่งเชิงปัญหานั่งยุ่งกับทำเหมือนไอ้คุ้มลมได้ยังอาจจะตกเดียบานที่บ้านจุ่มเชื้อทางน้ำกาคุ้มกับมือจนวนนั่งกอดอัดดังปรุงนายนะบุกกอดเหมือนอนุญาโทษที่กอดเชื่อมันตรีไปเชื่อประรอดในสภาพเจ็ดตะโชชิมวนนั่งยังกอดทำไมโดนที่นี้ គាត់មិនដឹងច្បាស់ទេសូមបីតគុំសង្កាត់យើងនៅក្នុងពេញនេះព្រមបន្ទោសង្កាត់តែយើងនៅមិនដឹងកន្លែងណាពិតប្រកបផងគេមានបាក់គេអង្គតែយើងអត់សូវចាប់អារម្មណ៍បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.ofi.fo ឬជាភាសាបារាំង www.khmer.rfi.fr លោកអ្នកស្ដាប់វិទ្យុបារាំងត្រជាអារ៉ាហ្វីជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងឈានចំណាល់ទីបញ្ចប់ហើយក៏ប៉ុន្តែមុននឹងបញ្ចប់នាងខ្ញុំសូមជូនព័ត៌មានសង្ខេបសំខាន់ៗឡើងវិញការលក់ដូរនិងពិសាគ្រឿងស្រវឹងនៅក្នុងថ្ងៃសរនៅថ្ងៃបោះឆ្នោតមិនត្រូវបានអនុញ្ញាតទេរដ្ឋាភិបាលកម្ពុជាបានណែនាំយ៉ាងដូចនេះដើម្បីឲ្យការបោះឆ្នោតប្រព្រឹត្តឡើងនៅក្នុងបរិយ
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវដល់ប្រជាប្រដ្ឋខ្មែរនិងជនបរទេសដែលរស់នៅកម្ពុជាមិនឲ្យពិសារគ្រឿងស្រវឹងនៅថ្ងៃសនិងថ្ងៃបោះឆ្នោតពលគឺថ្ងៃទី3ដល់ថ្ងៃទី4ខែមិថុនាព្រមទាំងជាមួយគ្នាប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានអំពាវនាវនៅក្នុងសេចក្តីណែនាំរបស់ខ្លួនសំណូមពរឲ្យអ្នកលក់ដូរគ្រឿងស្រវឹងទាំងឡាយត្រូវផ្អាកសកម្មភាពលក់ដូររបស់ខ្លួននៅថ្ងៃនោះផងដែរលោ
ជារដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាសេចក្តីណែនាំសុំផ្អាកលក់និងពិសាគ្រឿងស្រវឹងនៅថ្ងៃមុនបោះឆ្នោតនិងថ្ងៃបោះឆ្នោតនោះគឺធ្វើឡើងដើម្បីទប់ស្កាត់អំពើហិង្សាការគំរាមកំហែងបំផិតបំភ័យគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់សង្គមនិងបាតុភិបនានាដែលបណ្តាលមកពីការពិសាគ្រឿងស្រវឹងគ្រប់ប្រភេទហើយដើម្បីឲ្យសេចក្តីណែនាំចុះថ្ងៃទី 26 ឧសភានេះកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតនោះ លោកនាយករដ្ឋមន្ត្រីបានអំពាវនាវឲ្យក្រសួងពាក់ព័ន្ធទាំងអស់អនុវត្តសេចក្តីណែនាំនេះដោយចុះផ្សព្វផ្សាយនិងអប់រំណែនាំពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្លួនដោយឡែកលោកសំគុណធីមីនាយកប្រតិបត្តិអង្គការនៃហ្វិចដែលធ្វើការលើបញ្ហាបោះឆ្នោតបានគូបញ្ជាក់ប្រាប់វិទ្យុបរិញ្ញអន្តរជាតិថាសេចក្តីណែនាំឲ្យផ្អាកលក់និងពិសាគ្រឿងស្រវឹងនៅថ្ងៃសៅរ៍និងថ្ងៃបោះឆ្នោតនេះគឺជាគោលការណ៍សកលដែលត្រូវប
ซูมเจียธาในថ្ងៃទី4ខែមិថុនាខាងមុខនេះប្រជាប្រដ្ឋខ្មែរជាង7លាន8សែននាក់នឹងត្រូវទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ការបោះឆ្នោតនេះមានគណៈបកចំនួន12ចូលរួមប្រគល់ប្រជែងដើម្បីដណ្ដើមយកអាសនៈក្រុមប្រឹក្សាក្នុងឃុំសង្កាត់ចំនួន1566 សមាជិកសមាជិកានិងអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាជាង15ម៉ឺននាក់ត្រៀមចូលរួមក្បួនដង្ហែត្រង់ទីធំនៅថ្ងៃទី2ខែមិថុនាខាងមុខលោកប៉ាសុជីតវងអភិបាលរាជធានីភ្នំពេញបានបញ្ជាក់ប្រាប់សារព័ត៌មាននៅក្នុងស្រុកបានបញ្ជាក់ប្រាប់សារព័ត៌មាននៅក្នុងស្រុកថានេះគឺជាក្បួនឃោសនាដែលដឹកនាំដោយលោកនីរ៉មដៃហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានៅក្នុងថ្ងៃចុងក្រោយនៃយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រ
chân sức nèo biểu vô níu tới cục cân nạp bản nhu bài bài kết chung tiền ớ mình áo nị dây đẹp tòa rước đào bà giáo rước giọt xê chì lì là ả xó nè cung nây ả xô là thóa bà mát mẹ nghe tên lơ bài kết chung nhạc quam trô rước lơ bộ cô nà mùi lòi cân nạp bạc bò chi chung Campuchia nâng xung cụ chết bàn xa tớ trong bút xe kết đây ông biểu vô níu rồi bỏ cô chủ bò nì កាលពីជាងមួយឆ្នាំមុនយន្តហោះដឹកអ្នកដំណើររបស់ក្រុមហ៊ុនអាកាសចរ Egypt Air ជើងហើយលេខ MS 867 បានផ្ទុះឆេះធ្លាក់នៅក្នុងសមុទ្របណ្ដាលឲ្យស្លាប់មនុស្ស 66នាក់រហូតមកទល់ពេលនេះគេនៅមិនទាន់ដឹងពីមូលហេតុនៃគ្រោះថ្នាក់នេះនៅឡើយទេតែឥឡូវក្រុមចៅក្រមសិបអង្កេតដែលទទួលបន្ទុកការសិបអង្កេតកំពុងតែផ្ដោតការយកចិត្តទុកដាក់លើការឆេះនៅក្នុងបន្ទប់អ្នកបើកបរហើយដើមចំនៃភ្លើងឆាបឆេះនេះ មកអាចបង្កចេញពីផលិតផលរបស់ក្រុមហ៊ុន Apple រដ្ឋាភិបាលសេរីរបស់លោកប្រធាននាយកដ្ឋមេកូរ៉េខាងត្បូងមូនជាអ៊ីននៅថ្ងៃសុក្រម្សិលមិញបានបើកភ្លើងខៀវអនុញ្ញាតឲ្យអង្គការមនុស្សធម៌កូរ៉េខាងត្បូងធ្វើការតាក់ទងជាមួយនឹងកូរ៉េខាងជើងនេះគឺជាលើកទី1ដែលរដ្ឋាភិបាលកូរ៉េខាងត្បូងយល់ព្រមឲ្យមានការដោះដូរស៊ីវិលនៅតាមព្រំដែនប្រទេសទាំងពីរចាប់តាំងពីឆ្នាំ2016ឆ្នាំ2016ជាឆ្នាំដែលកូរ៉េខាងជើង
របស់វិទ្យុបារាំងប្រជាជាតិ RFI នៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់ សូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងប្រជាជាតិ RFI កម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុបារាំងប្រជាជាតិ RFI ដែលរៀបចំជូនដល់អ្នកខ្ញុំនឹងវិលមកជួបលោកអ្នកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង៧ដល់ម៉ោង8យប់សូមអរគុណសិដ្ឋាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុបារាំងទាំងអស់សូមអរគុណនិងសូមជម្រាបលា